รบปกไม้บองปอนสานสติงอ้อได้มันตอนเจ็ดพิษางเลยอมปีเราบีประกอบพิษางเลยเราเวียนชนจีเนอันนึกสระเราบอกเยอะจังยังดังบุคคลทาอักระกรอมพิษางเลยเราบอกเยอะมีนมาเพย์ประมวยตูแล้วขนมมาเพย์ประมวยตูนู้มีนสระจำนวนพรำจังสระจำนวนพรำนู้มีนเอาไว้คลาบ่าจังยังโจตะดังต่างออกนี้สระต่างพรำนู้มีนเอE I O និង U បាទអញ្ចឹងស្រៈទាំង5របស់ភាសាអង់គ្លេសរបស់យើងមាន A E I O និង U អញ្ចឹងយើងដឹងរួចហើយថាស្រៈនៅក្នុងភាសាអង់គ្លេសរបស់យើងមាន5ដូចនេះខ្ញុំដាក់ចំណងជើងនេះ the vowel there are 5 vowel in English language អញ្ចឹងស្រៈនៅក្នុងភាសាអង់គ្លេសមាន5ស្រៈគឺ A E I O U អញ្ចឹង A ស្មើនឹងស្រៈខ្មែររបស់យើងគឺស្រៈ A ស្រៈ A និងស្រៈ E អក្សរ E E ស្មើនឹងស្រៈ E ឬក៏ស្រៈ E I ស្មើនឹង E ឬក៏ I O ស្មើនឹង A ស្រៈ A ស្រៈ O និងស្រៈ U អក្សរ U ស្មើនឹងស្រៈ A ឬក៏ស្រៈ U បាទអញ្ចឹងនេះគឺជាស្រៈភាសាអង់គ្លេសរបស់យើងស្មើនឹងស្រៈខ្មែររបស់យើងអញ្ចឹងយើងរៀនអំពីរបៀបនៃការអានទាំងអស់គ្នាបាទឧទាហរណ៍ពាក្យ bed អញ្ចឹង bed មាន B A D អញ្ចឹងយើងប្រកបថាអក្សរប B ស្មើនឹងអីខ្លះស្មើនឹងអក្សរបឬក៏អក្សរបអញ្ចឹងអក្សរប B ស្មើនឹងប A A នេះស្មើនឹងស្រៈ A និង D ស្មើនឹងអក្សរដបាទអញ្ចឹង bed យើងប្រែថាអាក្រក់អញ្ចឹង bed យើងប្រែថាអាក្រក់បាទអញ្ចឹង B ស្មើនឹងអក្សរ ប A ស្មើនឹងស្រៈ A D ស្មើនឹងអក្សរដអញ្ចឹង bed យើងប្រែថាអាក្រក់ E B ប E A និង T ស្មើនឹងអក្សរធឬក៏អក្សរត B និង B ថប bits បាទ bits យើងប្រែថាភ្នាល់អញ្ចឹង bits យើងប្រែថាភ្នាល់អក្សរ I L I S H យើងអានថា L ស្មើនឹង low I ស្មើនឹងស្រៈ E S ស្មើនឹងអក្សរសបាទស្មើនឹងអក្សរស I'm sorry អញ្ចឹងកន្លែងនេះយើងដាក់អក្សរសវិញខ្ញុំច្រឡំដាក់ដអញ្ចឹងអក្សរសមិនថា list យើងប្រែថាបញ្ជីបាទ list យើងប្រែថាបញ្ជី O នេះមក O S E ស្មើនឹងអក្សររ O និងសរនិងស rose យើងប្រែថាផ្កាកុលាប U ស្មើនឹងអក្សរ A ស្រៈ A ឬក៏ស្រៈ U អញ្ចឹង SUM S ស្មើនឹងអក្សរសដាក់ស្រៈ A និងម M ស្មើនឹងអក្សរមนั่นណាសាំយើងប្រែថាបូកបាទយើងផលបូកហ្នឹងបូកអញ្ចឹងសម្រាប់វីដេអូនេះបើសិនជានៅចំណុចនេះបងប្អូនមានចម្ងល់នៅកន្លែងណាបន្ថែមអញ្ចឹងសូមបងប្អូនជួយ comment នៅក្រោមវីដេអូដើម្បីខ្ញុំបង្ហាញបន្ថែមទៀតអញ្ចឹងនេះគឺជាចំណុចខ្លីមួយដែលខ្ញុំលើកមកបង្រៀនបងប្អូនទ្រុសដើម្បីឲ្យបងប្អូនងាយយល់តែបើសិនជាមិនទាន់យល់នៅចំណុចណានោះ
ចឹងស៊ូមកបងប្អូន comment នៅក្រោមវីដេអូដើម្បីស៊ូបន្ថែមបាទអញ្ចឹងយើងចំណាំទាំងអស់គ្នាយើង note ចំណាំអញ្ចឹងយើងដឹងហើយថាអក្សរ y អក្សរ y វាស្មើវាជាស្រៈផងវាជាព្យញ្ជនៈផងអញ្ចឹងវាជាព្យញ្ជនៈនៅពេលណាដែល y នឹងនៅខាងដើមពាក្យវាជាស្រៈនៅពេលអក្សរ y នឹងនៅខាងចុងពាក្យបាទអញ្ចឹង y ស្មើនឹងអក្សរយោវាជាព្យញ្ជនៈនៅដើមពាក្យអក្សរ y វាស្មើនឹងស្រៈ e ឬក៏ស្រៈ i វាជាស្រៈនៅចុងពាក្យបាទអញ្ចឹងយើងឧទាហរណ៍ទាំងអស់គ្នា for example យើង example ខ្ញុំឧទាហរណ៍ y នេះ y ស្មើនឹងវានៅដើមពាក្យអញ្ចឹងវាជាដើមពាក្យ y your យេនឹងស yes នឹងតែ yes យើងប្រែថាបាទឬក៏ចាស់ example មួយទៀត y អក្សរ your o ស្មើនឹងស្រៈ o k ស្មើនឹងអក្សរ k e នេះយើងមិនបាច់ប្រកបទេយើងចោលវាទៅ your ក៏ខយកយើងប្រែថានឹមឥឡូវយើងឧទាហរណ៍ស្រៈនៅចុងពាក្យម្ដងអក្សរ y នៅចុងពាក្យម្ដងឧទាហរណ៍ s h y s ស្មើនឹងអក្សរសនឹងយោ sh ស្មើនឹងអក្សរសសាយោសាយយើងប្រែថាអៀនម៉ាមួយទៀតម៉ាយបាទឃើញទេវាជាស្រៈវាទៅជាស្រៈវិញម៉ាយមួអក្សរយោ y ស្មើនឹងអក្សរ i យើងម៉ាយទៅជារបស់ខ្ញុំបាទអញ្ចឹងសម្រាប់វីដេអូខ្លីនេះបើបងប្អូនមិនទាន់យល់ឬក៏ខ្ញុំបញ្យល់មិនបានក្បោះក្បាយនោះក៏សូមខន្តីនឹងអភ័យទោស